អរលោកអ្នកនាងជាទីមេត្រីមនុស្សយ៉ាងហោចណាស់17នាក់បានបាត់បង់ជីវិតនៅជាក្រុងកណ្ដាលប្រទេសដោយសារការប៉ះទង្គិចគ្នារវាងកងទ័ពស៊ូម៉ាលីនិងក្រុមអាសាបាបនេះគឺយោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី30ខែឧសភាឆ្នាំ2023ពួកយុទ្ធជនមកពីក្រុមឧទាមស៊ូម៉ាលីអាសាបាបបានវាយប្រហារមូលដ្ឋានយោធាមួយនៅជាក្រុងភៀកកណ្ដាលប្រទេសដោយបានសម្លាប់មនុស្សយ៉ាងហោចណាស់17នាក់នៃបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី30ខែឧសភាឆ្នាំ2023ការវាយប្រហារនេះបានកើតឡើងនៅក្រុងម៉ាសាហ្គាវ៉ាដែលស្ថិតនៅចម្ងាយប្រហែល300គីឡូម៉ែត្រភៀកខាងជើងនៃទីក្រុងម៉ូកាឌីស៊ូប៉ុន្មានថ្ងៃបន្ទាប់ពីក្រុមឧទាមវគ្គកម្មនេះបានវាយប្រហារមូលដ្ឋានទ័ពប្រទេសអូកង់ដាននៃកងរក្សាសន្តិភាពសហភាពអាហ្វ្រិកនៅទីក្រុងប៊ូឡាម៉ារ៉ាស្ថិតនៅភៀកនិរតីរដ្ឋធានីរបស់ប្រទេសនេះលោកហូសៀនណឺអ្នកស្រុកម៉ាសាហ្កាវ៉ាបាននិយាយតាមទូរស័ព្ទថាខ្ញុំបានឃើញមនុស្ស17នាក់បានស្លាប់រួមទាំងអ្នកវាយប្រហារនិងអ្នករងការវាយប្រហារទីក្រុងនេះមានភាពស្ងប់ស្ងាត់ហើយស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលអនុស្នេយ៍ឯកលោកអាប់ឌុលឡាម៉ូហាម៉េតមន្ត្រីយោធាក្នុងក្រុងម៉ាសាហ្កាវ៉ាបានបញ្ជាក់អំពីការវាយប្រហារនេះហើយបាននិយាយថាប្រយុទ្ធជនអាសាបាអាបចំនួន12នាក់ត្រូវបានសម្លាប់ប៉ុន្តែគាត់មិនដឹងថាមានមនុស្សសរុបប៉ុន្មានអ្នកបានស្លាប់នោះទេលោកម៉ូហាម៉ាត់បានគូបញ្ជាក់ថាការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លាបានបន្តអរិយ្យពេលជាច្រើនម៉ោងនៅតាមជាក្រុងរហូតមកដល់ពេលនេះខ្ញុំគ្រាន់តែដឹងថាយើងបានបាត់បង់ទាហានប៉ុន្តែមិនមានចំនួនពិតប្រាកដនោះទេយើងបានវាយលុកក្រុមអាសាបាអាបហើយឥឡូវនេះយើងកំពុងរញច្រានពួកគេចូលទៅក្នុងព្រៃវិញគូបញ្ជាក់ថាចលនាអាសាបាអាបដែលមានទំនាក់ទំនងនឹងក្រុមអាល់កៃដាបាននឹងកំពុងបើកការប្រយុទ្ធតាំងពីឆ្នាំ2006ដើម្បីផ្ដួលរលំរដ្ឋាភិបាលកណ្ដាលប្រទេសស៊ូម៉ាលីនិងបង្កើតការគ្រប់គ្រងរបស់ខ្លួនដោយផ្អែកលើការបកស្រាយយ៉ាងតឹងរ៉ឹងនៃច្បាប់អ៊ីស្លាមក្រុមនេះតែងតែបានបើកការវាយប្រហារធំៗទៅលើសន្តិការមូលដ្ឋានយោធានិងស្ថាប័នរដ្ឋាភិបាលជាដើម